รื่องมาจากบ่มนลมาจากสนายអ្វីអ្វីកាលឡើងពីអ្វីអ្វីបើគ្មានអ្វីអ្វីនោះទេក៏គ្មានអ្វីអ្វីដែរតើប្រកបដែរឬទេទេមិនពិតទេព្រោះថាកំឡោះសង្ហាម្នាក់នេះកើតចេញពីម្ដាយរបស់គេប៉ុន្តែម្ដាយរបស់គេមិនមែនមានដងរស៊ីតាមកូនរបស់គាត់ឡើយគឺគាត់ចេះរកស៊ីទុកដាក់តាំងពីក្មេងតាំងពីមិនទាន់មានកូនតាំងពីមិនទាន់មានប្ដីតាំងពីក្រមុំហើយចុះគាត់ពូកែរស៊ីម្លឹងតើគាត់រស៊ីអីទៅណោះប៉ូលីអេអេប៉ូលីបាទម៉ែអើកូនឯងណាមើលមុនទៅធ្វើការបោកផ្ទះជូតផ្ទះបោកកៅអីលាងចានពូអូដងទឹកលាងទូបោកការ៉ាធ្វើម្ហូបស្រោចឆ្កែឲ្យបាយផ្កាផងធ្វើតែប៉ុណ្្នឹងទៅបានហើយណាកូនហឹមហើយទៅស្រោចឆ្កែឲ្យបាយផ្កាមិនម៉េចអូគឺថាស្រោចផ្កាឲ្យបាយឆ្កែតែប៉ុណ្្នឹងក៏ចាប់កំហុសដែរអាប៉ុយតែម៉ែខ្វះតែ10នាទីទៀតខ្ញុំដល់មកទៅធ្វើការឯហ្នឹងម៉ែខ្ញុំខ្លាចតែធ្វើមិនទាន់ទេម៉ែជួយធ្វើខ្ញុំបន្តិចទៅណាឥឡូវចេះចោះចាំមកពីធ្វើការវិញចាំធ្វើទាំងអស់គ្នាហ្មងណាអត់ទេកូនម៉ែជួយមិនកើតទេបើម៉ែមិនទៅរស់ស៊ីតើឲ្យគ្រួសារយើងរំពឹងអីពឹងលើប្រាក់ខែអីហ្នឹងសងបំណុលម៉ែមិនរួចទេបំណុលបំណុលលើគេម៉ែម៉ែជិះពាក់គេរឿងអីអោះបំណុលស្អីបំណុលបំណុលហ្នឹងបោលហ្នឹងម៉ែចង់និយាយថាឲ្យចុះបដាតាមផ្លូវទៅអាឈួតណាវិរិតបោលមកបុកម៉ែដួលទៅកូនឯងមានលុយណាព្យាបាលម៉ែអញ្ចឹងហើយម៉ែត្រូវតែខំប្រឹងរកស៊ីណាកូនដើម្បីគ្រួសារយើងអត់ពីពុកឯងទៅយើងគ្មានទីពឹងទេមានតែរបងមួយនឹងតកូនតចៅទៅបើឯងមិនអាណិតម៉ែទេចាំម៉ែជួយក៏បានដែរទៅមិនអីទេម៉ែចាំខ្ញុំអ្នកធ្វើព្រោះម៉ែហត់ពេកហើយម៉ែអប៉ូលីក៏បានដើរចេញទៅបាត់ទៅពេលទៅដល់កន្លែងរកស៊ីថ្ងៃហ្នឹងអញត្រូវតែឈ្នះឈ្នះមិនឲ្យកូនអញមើងងាយអញក៏អញរកស៊ីខាតទេចោះលុយមានលុយម្លេះអត់ថ្ងៃហ្នឹងអត់មានផងហើយបើគ្មានលុយនឹងឯងគិតលេងមិនខ្មិចអញគ្មានលុយឯងនឹងឯងខ្ចីទៀតទេគិតលុយដែរនឹងឯងខ្ចីអញទៅប្រមាណហើយបើចង់លេងតទៀតត្រូវលុយសិនមកអញខ្ចីតែម្ដងទៀតទេអញជប់ខ្ចីហើយគាត់តែអញមិនសងវៃមុននឹងសងលុយគេយកលុយមកសងខ្ញុំសិនមកស្រីជើងល្អលោកតកែខ្ញុំអត់មានលុយសងលោកតកែទេសុំពេលមួយអាទិត្យទៀតចុះណាចាំខ្ញុំនឹងរកលុយសងលោកតកែគ្រប់ចំនួនហ្នឹងម្ដងជីពីរដងហើយមិនដែលឃើញលុយនឹងសោះឬមួយក៏ចង់ឲ្យដំណឹងថាម៉ែអាប៉ូលីលេងបៀចាញ់ចំពាក់លុយគេអស់ច្រើនដឹងឮទៅក្នុងភូមិជាពិសេសគឺអាប៉ូលីអូអត់ទេលោកតកែសុំកុំយករឿងហ្នឹងទៅប្រាប់កូនខ្ញុំអីតែកូនខ្ញុំដឹងវានឹងស្អប់ខ្ញុំជាមិនខានទេលោកតកែខ្ញុំសុំវោផងចុះលោកតកែបើអញ្ចឹងយើងទុកពេលឲ្យស្រីកញ្ចាឯងមកទៅទៀតចុះបើមិនឃើញលុយមកដល់ដៃខ្ញុំទេរឿងអាស្រូវជាពេលឯងនឹងត្រូវសោះសារពេញភូមិហើយចាចាចាកុំបារម្ភអីលោកតកែខ្ញុំមិននឹងសងលោកតកែឲ្យគ្រប់ចំនួនហ្នឹងតោះមិត្តភក្តិទៅលេងបៀទៀតតោះចាញ់អត់លុយហើយនៅចង់លេងបៀទៀតទៅផ្ទះវិញទៅយេថាលុយអញសងតើវ៉ៃអញឈប់និយាយរហូតឡើយហ្នឹងលឿនតើអ្នកទាំងពីរក៏បានចូលទៅស្រង់ដើមបាត់ទៅចំណែកឯប៉ូលីវិញក្រោយការងារផ្ទះចប់សັບគ្រប់រួចគេក៏បានដើរទៅធ្វើការអានិតម៉ែណាតរោស៊ីរងថ្ងៃមិនដែលចេះត្អូញមិនទេមិនដឹងជាងការខ្ញុំរឹងដៃរឹងជើងជំនួសការងាររោស៊ីរបស់គាត់បានទៅណោះតែគាត់រោស៊ីអីអើមែនហើយរងថ្ងៃហ្នឹងគាត់រោស៊ីអីអូនោះមិញវឿនតាសួស្ដីមិញតើណាមកណាហ្នឹងមកដូចប្តីរត់ចោលអញ្ចឹងអើមិញតាមរោប្តីមិញហ្នឹងមិនដឹងជាតផឹកដល់ណាទេបាត់ពីផ្ទះ2ឆ្នាំហើយរោមិនឃើញសោះងាប់ហើយមិញបាត់2ឆ្នាំហើយក៏ប្រឹងរោម៉េះយកខ្ញុំធ្វើប្តីហ្មងទៅក្មេងហើយធ្លោះល្អទៀតធ្លោះស្អីគេអាប៉ូលីអូធ្លោះចិត្តធ្លោះកណិតនឹងណាមីងនិយាយលេងទេមីងអញ្ចឹងមីងទៅរកគាត់ទៀតណាមិនយូរទេ 3-4 ឆ្នាំទៀតអីរកឃើញគាត់វិញហើយបើមីងស៊ូម្លឹងនោះខ្ញុំទៅហើយអាប៉ូលីក៏បានដើរចេញទៅគេជាមនុស្សរួសរាយណាស់ហើយអ្នកភូមិក៏ស្រឡាញ់គេណាស់ដែរលុះល្ងាចឡើងអាប៉ូលីម៉ែមកពីរកស៊ីវិញហើយកូនហេម៉ែមកវិញយូរមែនថ្ងៃហ្នឹងម៉ែលក់ដាច់ខ្លាំងមែនម៉ែលក់ដាច់អញ្ចឹងសំតទិញរបស់ឆ្ងាញ់ឆ្ងាញ់ឲ្យកូនផងអត់ទេម៉ែតែម៉ែកូនស៊ូមួយមើលតើរងថ្ងៃហ្នឹងម៉ែឯងរស់ស៊ីគេម៉ែរកស៊ីរស់ស៊ីជួញដូរកាតមាស52សន្លឹកហ្នឹងណាកូនអុយប្រាប់ក៏កូនឯងមិនយល់ដែរតែកូនប្រុសពេលនេះការរស់ស៊ីរបស់ម៉ែជួបហានិភ័យឲ្យកូនប្រុសម៉ែភ័យណាស់ម៉ែមិនដឹងត្រូវនៅណាគេឲ្យជួយទេកូនម៉ែជួបហានិភ័យគេម៉ែកាតមាសហ្នឹងបាត់មែនមិនមែនទេកូនថ្នាក់ដឹកនាំនៃដៃគូជំនួយរបស់ម៉ែគាត់បានផ្អាកការផ្ដល់អនុទានហិរញ្ញវត្ថុដល់ក្រុមហ៊ុនម៉ែហើយពេលនេះម៉ែកំពុងតែស្ថិតនៅក្នុងបំណុលហើយកូន2000ដុល្លារដៃគូសហការរស់ស៊ីរបស់ម៉ែក៏ម៉ែសុំជំនួយមិនបានដែរដូច្នេះហើយគឺម៉ែមានតែពឹងកូនទេព្រះហើយគ្រួសារយើងមានក្រុមហ៊ុនមួយផងហើយមិនក៏ខ្ញុំដែរដឹងអញ្ចឹងម៉ែកូនកុំខ្វល់តែកូនអាចជួយម៉ែបានអត់កូនហើយឲ្យខ្ញុំជួយតាមរបៀបណាម៉ែខ្ញុំមិនដឹងតែរលុយមកពីណាឲ្យម៉ែទេបើច្រើនម្លឹងនោះអើ
កូនធ្លាប់ឮសូរឈ្មោះសេកបុយសេកបុយកូនតកែក្លក់គ្រឿងចាក់ទេពេលហ្នឹងណាឪពុកម្ដាយគ្នាស្លាប់អស់ហើយហើយគ្នាសល់ទ្រព្យសម្បត្តិច្រើនហូរហៀរទៀតអញ្ចឹងហើយម៉ែចង់ឲ្យកូនទៅចងការប្រាក់ជាមួយនឹងនាងហើយម៉ែនឹងប្រឹងរកស៊ីបង់ការប្រាក់នាងតែយើងគ្មានទ្រព្យអីទៅដាក់អង្គេទេម៉ែអឺហើយចង់ជៀនកូននៅក្នុងហັບហ្នឹងទុកធ្វើអីកូនដាក់ទៅតែម៉ែអញ្ជើញនឹងខ្ញុំខំសំលុយរាប់ឆ្នាំមករំតបានទៅញ៉ែម៉ែហើយទុកឲ្យអនាគតកូនភាសាម៉ែឯងហ្នឹងកូនប្រុសកូនទុកចិត្តលើម៉ែកូនមិនចាំភ័យរឿងបាត់អញ្ជើញកូនទេកូនម៉ែគ្រាន់តែត្រូវការលុយប្រវល់ដើមរស់ស៊ីតែប៉ុណ្ណោះពេលម៉ែរស់ស៊ីមានបានវិញម៉ែនឹងឲ្យលុយកូនទៅលុះឲ្យណាកូនអញ្ចឹងក៏អញ្ចឹងទៅដើម្បីក្រុមហ៊ុនរបស់ម៉ែហើយក្រុមហ៊ុនម៉ែឈ្មោះអីដែរវាមិនដែរអាណាម៉ែតែកែក្រុមហ៊ុនទាំងមូលឲ្យកូនធ្វើជាងឡានទេម៉ែម៉ែឯងបោកខ្ញុំទៅដឹងយេអាកូននេះតែទឹកចិត្តលុយគេមកចំអញមានអញទិញឡានឲ្យឯងជិះរត់តែនិយាយស្រួលជាមួយវាបន្តិចអីមិនបានហ្មងវៃពូលីក៏បានធ្វើដំណើរចេញទៅយ៉ាងហឹករាក់ទៅរកចងការប្រាក់ជាមួយនឹងស្រីពុយអ្នកមានប្រចាំស្រុកហើយថ្ងៃហ្នឹងដូចជាស្ងាត់មនុស្សម្នាដល់ហើយវៃតែណាអស់ហើយពួកអាអ្នកមកខ្ចីលុយអស់នឹងនោះនេះហើយស្រីពុយកំពូលនារីចងការប្រាក់ប្រចាំស្រុកខ្ចីលុយច្រើនមិនសំខាន់សំខាន់ការប្រាក់ម៉ែអាថ្លៃសីសួរអេតែណាបាត់ហើយនឹងឲ្យទៅរត់ទៀនលុយគេបានហើយវៃចាចាអ្នកនាងស្រីសួរមកដល់ហើយហើយទៀនលុយគេថ្ងៃនេះមិនបានទេអ្នកនាងអើយមួយថាអត់ពីរថាអត់បីថាមានតែបួនថាអត់អញ្ចឹងហើយបានតាទី3ហ្នឹងហើយថុញណាស់វៃចងការប្រាក់ប្រាប់ថាឲ្យសងតាមការកំណត់មួយមួយនិយាយពីថាយឺតនោះយឺតថុញណាស់ហើយថ្ងៃហ្នឹងមិនក៏គ្មានពីណាគេមកសោះអញ្ចឹងវៃស្ងាត់ជ្រាបហ្មងអ្នកនាងអ្នកនាងនោះមកមួយទៀតឯណោះប្រុសស្អាតទៀតអឺអត់ទោះផងអ្នកនាងអ្នកនាងឬដែលជាអ្នកចងការប្រាក់ប្រចាំស្រុកឈ្មោះខ្ពុយនោះម៉ែប្រុសសង្ហាស័កសមនឹងខ្ញុំលោកឯងឈួតទេហីបងសំឡាញ់ដែលមកហៅអ្នកនាងអូនដាច់សាច់អញ្ចឹងនោះអ្នកនាងខ្ញុំឈ្មោះស្រីពុយមិនមែនឈ្មោះខ្ពុយខ្ពុយនោះទេឈប់ហៅខ្ពុយអញ្ចឹងទៀតណាខ្ពុយនឹងមិនមែនឈ្មោះអ្នកនាងខ្ញុំទេខ្ពុយនឹងឈ្មោះគេទេខ្ពុយនឹងសៃសួរខ្ពុយញឹកម្លេះសៃសួរខ្ញុំខឹងនឹងបងសំឡាញ់ចិត្តអូនពេកនឹងណាអ្នកនាងមិនគួរណាហៅអ្នកនាងខ្ពុយអញ្ចឹងសោះខ្ពុយទៀតតែអាគាត់នេះមករកស្អីខ្ចីលុយមែនចង់បានមែនហើយមានស្អីយកមកដាក់នឹងអឺគឺថាខ្ញុំត្រូវការខ្ចីមិនច្រើនទេអ្នកនាងគឺត្រឹមតែ $2,000 ដុល្លារតែប៉ុណ្ណោះកុំថាឡើយ $2,000 ដុល្លារចង់ខ្ចី $100,000 ដុល្លារទៀតក៏ខ្ញុំមានដែរហើយមានស្អីយកមកដាក់នឹងនេះអ្នកនាងខ្ញុំដាក់ចិញ្ចៀននឹងវាជាចិញ្ចៀនមាសសុទ្ធដាំត្បូងមួយគ្រាប់វាមិនថ្លៃទេតែខ្ញុំអត់មានអីដាក់ក្រៅពីចិញ្ចៀននឹងទេហើយអ្នកនាងយកការប្រាក់ម៉ានដែរ $2,000 ដុល្លារមួយខែត្រូវឡើងការប្រាក់ឲ្យខ្ញុំ $500 ដុល្លារមិនចោះទេកុំតវ៉ាយកបានយកមិនបានដាក់ចេញអើយបើខ្ញុំមិនយល់ទេខ្ញុំគ្មានលុយអីទៅដោះដំណុលឲ្យម៉ែខ្ញុំទេអញ្ចឹងខ្ញុំយល់ចុះតែអ្នកនាងជួយមើលអញ្ជើញខ្ញុំឲ្យល្អផងណាព្រោះអញ្ជើញហ្នឹងខ្ញុំទុកឲ្យអនាគតប្រពន្ធរបស់ខ្ញុំទេនៅលើនឹងមានតែសិយអសរថាពូលីស្រឡាញ់អូនទៀតងាប់ហើយអញ្ជើញឡើងស្រែហ្នឹងតែគេដឹងហើយស្រីសួរទៅយកលុយមកចាប់ពីពេលនោះមកពូលីក៏បានក្លាយទៅជាកូនបំណុលរបស់ស្រីពុយលុះល្ងាចឡើងម៉ែណែលុយម៉ែយកទៅប្រដាក់ទុនរុស្ស៊ីទៀតចុះសង្ឃឹមថាម៉ែនឹងឆាប់រុស្ស៊ីមានបានហើយយកលុយទៅបង់ផ្ដាច់យកជឿនខ្ញុំមកវិញអើម៉ែដឹងហើយមិនបាច់ប្រាប់ទេតែប៉ណ្ណេះធូរឲ្យអញលុះមួយខែក្រោយមកណែនាងខ្ញុំយកលុយមកបង់ថ្លៃកាឲ្យណែនាងចាគ្រប់ចំនួនអត់នឹងបានណែនាងគ្រប់តាអញ្ចឹងលោកចេញទៅវិញចុះខ្ញុំទៅការរោមជើងតិចសិនចាំបងកៅឲ្យយាយអូនសម្លាញ់ចិត្តបងហាលោកយុទ្ធលោកមកទៅស្អីទៀតហើយខ្ញុំធុញខ្លាំងណាស់ខ្ញុំប្រមាណដងទៀតតែខ្ញុំមិនស្រឡាញ់លោកទេខ្ញុំមានគូតដងហើយមែនទេសីសួរអះចាចាចាអ្នកនាងខ្ញុំមានគូតដងហើយនៅតែខ្ញុំទេហាគូតដងឯណាឯណាគូតដងនោះឯណាឈប់បោកបងទៅអូនអះខ្ញុំអត់បោកទេអះនោះគេគាត់ជាគូតដងរបស់ខ្ញុំមែនទេបងសម្លាញ់ចិត្តអូនអឺត្រូវហើយគឺខ្ញុំបាទឈ្មោះពូលីខ្ញុំមកជាគូតដងរបស់អ្នកនាងអូខ្ញុំជាគូតដងរបស់សេពុយមិនបានជាលោកហ៊ានមកញ៉ាយគូតដងរបស់ខ្ញុំអញ្ចឹងគូតដងគូតដងសេពុយស្មានតែយើងណាជឿអ្នកទាំងពីរឯងអូមែនជានអឺអូនពុយសម្លាញ់ចិត្តបងអូនឆាប់ទៅយកជាមជាប់ពីរបស់យើងមកអូនហឹមជាមជាប់ពីជាមជាប់ពីណាណាហឹមជាមជាប់ពីដែលបងទៅសេលឿននឹងថាពូលីស្រឡាញ់តែអូននោះយកចេញមកអូនអូមែននេះលោកយុទ្ធលោកឯងមើលតើគូតដងរបស់ខ្ញុំពូលីស្រឡាញ់ខ្ញុំខ្លាំងណាស់សុបីតើនៅលើអញ្ជៀនណាក៏គាត់ទៅសេថាស្រឡាញ់ខ្ញុំដែរអញ្ចឹងបើដឹងហើយសុំចេញពីផ្ទះខ្ញុំទៅណាបានចាំទុកអពូលីដល់រាប់ណាឯងមិនទាន់រៀបការជាមួយនឹងសេពុយទេយើងនឹងតាមយកសេពុយរបស់យើងមកវិញឲ្យបានចាំមើលចុះលោកយុទ្ធក៏បានដើរចាក់ចេញពីផ្ទះស្រីពុយបាត់ទៅឃើញឯងមនុស្សប្រុសសម័យឥឡូវគឺអញ្ចឹងតាមញ៉ាយគេដល់ផ្ទះហ្មងហើយចាំមិញអីក៏សម្បើម្ល៉េះអូនពុយអូនពុយដូចស្និទ្ធដល់ហើយណោះតែយ៉ាងណាក៏អរគុណលោកដែរបើគំតបានលោកនៅនឹងទេគុំអីខ្ញុំត្រូវវេទនីហើយព្រោះតែលោកយុទ្ធនឹងមករហូតហ្មងឯងបាទមិនអីទេណានាងពុយអញ្ចឹងខ្ញុំទៅវិញសិនហើយណាហឺចាំទុកណាអពូលីដរាបណាឯងមិនតន់រៀបការជាមួយនឹងស្រីពុយទេយើងនឹងតាមយកស្រីពុយរបស់យើងមកវិញតើបានឯងចាំមើលចុះ
អេឈប់សិនតែខ្ញុំអាចសំពឹងលោករឿងមួយបានអត់អឺរឿងអីទៅណែនាងអឺវាមិនមែនជាការពឹងទេអាចថាជាការដោះដូរក៏បានដែរចាប់ពីថ្ងៃហ្នឹងទៅខ្ញុំឈប់យកការប្រាក់ពីលោកទៀតហើយតែលោកត្រដាតួជាគូតដឹងរបស់ខ្ញុំបដអសន្នសិនបានអត់តម្រុំទៅលោកយុទ្ធគេអស់ចិត្តណាលោកនឹងរួចបំណុលនេះហើយតែខ្ញុំគិតថាដូចមិនកើតដឹងឯណែនាងយេខ្ញុំជាស្រីមិនខ្លាចផងឯលោកជាប្រុសខ្លាចស្អីហ្នឹងអញ្ចឹងមិនអីទេអញ្ចឹងឲ្យតែខ្ញុំមិនអស់ស៊ីនណាខ្ញុំនឹងជួយអ្នកនាងទៅចុះហើយខ្ញុំនេះក៏វាបានធូរដែរអូខេអញ្ចឹងការងារចាប់ដើមពីថ្ងៃស្អែកទៅណាចាប់ពីពេលនោះមកប៉ូលីនិងស្រីពុយក៏បានក្លាយទៅជាគូដណ្ដឹងខ្លាំងខ្លាយដើម្បីកិច្ចខ្លួនចេញពីការតាមញារបស់លោកយុទ្ធប៉ុន្មានថ្ងៃក្រោយមកម៉ែកូនទៅផ្ទះគូដណ្ដឹងរបស់កូនហើយណាអ៊ីនមាត់ហាម៉ែសប្បាយចិត្តណាស់កូនបើបានជាការពិតអីមិនដឹងជាល្អយ៉ាងណាទេនេះជារៀងរាល់ថ្ងៃប៉ូលីតែងតែទៅរកស្រីពុយដើម្បីដើរតួជាគូដណ្ដឹងខ្លាំងខ្លាយលោកមកទៀតហើយខ្ញុំប្រាប់ម៉ាដងទីតាខ្ញុំមានគូដណ្ដឹងហើយបងប៉ូលីជាគូដណ្ដឹងរបស់ខ្ញុំលោកមិនចេះស្ដាប់ទេអីតែបងវាមិនអស់ចិត្តណែអាយុទ្ធឯងចង់ធ្វើអីដែលគូដណ្ដឹងរបស់យើងឯងចាប់ចេញពីផ្ទះនេះភ្លាមទៅកុំឲ្យយើងសំពងក្បាលឯងតន់ឯងនឹងវាអស់ចាប់ប៉ុណ្ណាទៅបានជាមកក្អេងក្អាំងដាក់យើងនេះអាចខ្មេះហើយចុះឯងមានបានមើលខ្លួនឯងទេតារងថ្ងៃនេះឯងអស់ចាប់ប៉ុណ្ណាទៅឯងសំជាមនុស្សប្រុសទេឯងមានសູ້ខ្លួនឯងទេថាហេតុអីបានជាឯងអន់យកចិត្តស្រីពុយមិនបានឯងចង់បានគេទាំងតែគេមិនចង់បានឯងផងនោះឯងប្រឹងរកគ្រប់វិធីដើម្បីបានរូបគេទោះបីជាឯងយកចិត្តគេមិនបានក៏ដោយនេះជាក្តីស្រឡាញ់ឬក៏ជាអាត្មានិយមបានហើយយើងរាប់ដល់3បើឯងមិនចេញឲ្យឆ្ងាយពីផ្ទះអនាគតប្រពន្ធរបស់យើងទេកុំថាឡើយស្លាប់សំបីតែសាក់សពក៏យើងមិនទុកឲ្យគេឃើញដែរឯងចាំទុកណាអាប៉ូលីអាឈួតលោកយុទ្ធក៏បានចាក់ចេញទៅម្ដងទៀតវ៉ាវអពពូលីលោកធ្វើបែបនឹងសង្ហាខ្លាំងណាស់សំជីវរៈបរោះខ្លាំងណាស់មកឡើងកប់មងសំណប់ចិត្តអ្នកនាងអ្នកនាងអ្នកនាងភ្លឹកអីហ្នឹងមិនបានជិះមើលមកខ្ញុំដាក់ភ្នែកអញ្ចឹងអូចាខ្ញុំភ័យពេកឡើងស្លន់តើកាលណាខ្ញុំស្លន់ណាស់ដឹងតែប្រលឹងធំខ្ញុំចាញ់ហើយកុំតែបានលោកហៅទេកុំអីភ្លឹកណាយុសហ្នឹងមិនមែនទេមើលទៅប្រហែលជាមកពីឃើញភាពស្រស់សង្ហារបស់តួឯកប្រុសមិញទៅដឹងសួរហើយមករងាប់ស្អីម៉េចហើយត្រីជៀនអស់ជៀនហើយនៅអូចាគឺថាខ្ញុំចង់មកប្រាប់អ្នកនាងហ្នឹងណាថាត្រីជៀនមិញខ្លោចអស់ហើយឥឡូវតែរត់មកមើលគេឆ្លោះគ្នាដល់តែមើលត្រីវិញឡើងខ្មៅស្រស់ញឹមហ្មងហឺហើយចោះបានស្អីស៊ីតាំងថ្ងៃហ្នឹងនោះអូយឃ្លៀតណាស់នេះអូមិនអីទេអ្នកនាងចាំខ្ញុំទៅទិញអីអ្នកនាងហូបអ្នកនាងនៅចាំនឹងសិនណាមិនយូរទេប៉ូលីក៏រត់ចេញទៅទិញអាហារឲ្យស្រីពុយបាត់ទៅអ្នកនាងអាប៉ែប៉ូលីហ្នឹងមកទៅគួរឲ្យស្រឡាញ់ខ្លាំងណាស់ណែខ្សួរទៅធ្វើការធ្វើងារឲ្យបាត់ទៅកុំបកកែមើលពេកអារឿងប្រុសហ្នឹងនោះមើលទៅទំនងដែរតាណែខ្លួនជាម្ចាស់មំណុលវិញធ្វើឲ្យត្រឹមត្រូវកុំទៅលុកលន់ជាមួយនឹងកូនមំណុលនោះវាគ្មានផ្លូវទេនៅថ្ងៃមួយណែអាកូននេះជួងខ្ញុំប្រទិញថ្នាំបន្តិចមើលព្រោះខ្ញុំខ្លាចជួងនឹងលុតយុទ្ធទៀតណែនេះយូរថ្ងៃហើយណាលោកយុទ្ធនឹងនៅតែមិនទាន់អស់ចិត្តទៀតឬឬមួយក៏គេចង់ឃើញយើងរៀបការជាមួយគ្នាទើបគេព្រមស្ងប់ចិត្តហើយខ្ញុំមិនដឹងទេខ្ញុំធុញណាស់តោះទៅទិញថ្នាំខ្ញុំជឿក្បាលខ្លាំងណាស់ពេលទៅដល់ហ្វាម៉ាស៊ីសួស្ដីបងស្រីបងប្រុសតើអ្នកទាំងពីរត្រូវការថ្នាំអីដែរតែមិនបាច់សួរទេមកអញ្ចឹងដល់ទៅរកថ្នាំពជាកណាត់ហ្មងនេះបងស្រីខាងខ្ញុំមានថ្នាំពជាកណាត់ច្រើនប្រភេទតែថ្នាំមួយនេះលក់ដាច់ខ្លាំងជាងគេថ្នាំនេះអាចជួយឲ្យបងទាំងពីរលែងខ្វល់ខ្វាយឬមានកូនទៀតហើយប្រតិបត្តិការគ្មានសម្ពាធអោះអត់ទេគឺថាវាល្អប្រាណណាស់បងស្រីគ្រាន់តែលេបមិនបាច់ចាំចាក់ថ្នាំចាក់ស្អីដូចគេទេវាផ្សំពីសារធាតុថ្នាំបុរាណពូកែស័ក្តិសិទ្ធតែម្ដងប្តីប្រពន្ធអ្នកទាំងពីរច្បាស់ជាទៅនឹងរៀបការថ្មីថ្មោងហើយអ្នកលក់គឺថាអញ្ចឹងបងមិនពេញចិត្តតាមវិធីលេបថ្នាំទេបងអាចជ្រើសរើសបានតាមវិធីដាក់កងក៏បានវាមិនប៉ះពាល់ដល់សុខភាពទេបងបងគិតថាបងចង់បានមួយណាស្អាតតែបងទេអឺអញ្ចឹងឲ្យអាថ្នាំលេបនឹងមកអញ្ចឹងហើយថែមថ្នាំជួយក្បាលឲ្យមួយផងណាចាបងស្រីបងពិតជាមានភាពឆ្លាតវៃមែនទែនចាំខ្ញុំរៀបចំឲ្យណាលុះពេលចេញពីហ្វាម៉ាស៊ីហើយមិនដឹងជាស្អីទេនិយាយរត់តែកាត់បានសោះអញ្ចឹងអីក៏ចេះដឹងរឿងគេសម្បាម្លេះខ្ញុំនេះវាឡើងអៀនខ្លួនទៀតណោះអញ្ចឹងទៅហូបអីតោះផ្អែមល្ហែមដល់ហើយណោះស្អីទៀតហើយតើណាក៏ជួបតើណាក៏ជួបអញ្ចឹងបងសម្លាញ់ចាត់ការទៅបងអេឈប់សិនបងមកនេះគឺគ្រាន់តែចង់មកអញ្ជើញអូនចូលរួមពិធីជប់លៀងនៅផ្ទះបងនៅថ្ងៃស្អែកតែប៉ុណ្ណោះកុំភ្លេចចូលរួមផងណាបើអូនមិនចូលរួមទេបងនឹងតាមអូនលុះខ្សែបងទៅឯណាលោកយុទ្ធក៏បានដើរចេញទៅបាត់ទៅអ្នកនាងអ្នកនាងគិតមិនដែរហើយបើសិនជាត្រូវទៅហើយគេឈប់តាមខ្ញុំណាខ្ញុំណាប្រហែលជាត្រូវទៅហើយតែលោកមកចាំបារម្ភពីខ្ញុំទេណាព្រោះស្អែកនឹងណាលោកក៏ត្រូវទៅជាមួយខ្ញុំដែរព្រោះលោកជាគូតដឹងរបស់ខ្ញុំនោះអីភ្លេចនៅមិនក៏ខ្ញុំលឺពាក្យនឹងហើយមិនភើបម្លេះអឺបើមកជាការពិតអីមិនដឹងជាល្អយ៉ាងណាទេលុះស្អែកឡើងអ្នកទាំងពីរក៏បានដើរចេញទៅលុះពេលទៅដល់កន្លែងជប់លៀងសេពុយអូមកដល់ហើយអីហើយខ្ញុំមិនបានអញ្ជើញលោកមកណាហើយលោកមកធ្វើស្អីថៃនោះក្រែងសេពុយជាគូតដឹងរបស់ខ្ញុំអីបើមកត្រូវមកទាំងពីរអ្នកអញ្ចឹងហើយព្រោះពួកខ្ញុំស្រឡាញ់គ្នា
chừng nhá, chừng ôn tới đâu nhầm ấy tên nha, bong tới tụp nhiều tên nha. Lục giật có bán đa chân tay, luôn mùi sần tụ cây móc, đầy hốp cho đàn bê. Ôi dối, khi nhầm mẹ làm ta chọc buồn lắm nè. Ôi, chưa buộc lắm nè. Nè niên, ta, nè niên ở đây thế, nè niên. Ôi, lịch lâu ai, ôi, bữa sạp bọn lạ, ôi, lạch ơi. Xùm lấy sợi cơ năng, nè nà cái pháo ông năng, xùm lấy đưa trên màu bạch pin ạ nu. Mày này, cho rồi bị thi cây tàng bốn mấy cái mình chết tốc xa hình chăng. Mày này, pháo mình chết khám mạc cây xa hình chăng. Mày này ai bật khát thế năng. Bỏ chị xoay mình ạ nu, anh mình vô thật bộ phôn đây ơi. cứ nhầm nè pháo ông, màu bị nhầm cho cuộc bê năng. Xùm tôn này nè tặng ọc này, để thua ai nè tặng ọc này mẹ ra mình là ơ. Tại vì tôi bắt chụp ta hơi xùm tôn phong nà. Ôi. Ngày cậu ấy bà chăng pháo mình chơi tới cậu ta lục ơi. Còn mà pháo không bị thi kê chăng với mình là ô tê. Vì sao ôi. Bà bong bà khi em đang hay bong. Lúc bê chân bị chút liền. Mẹ nói cho rô bị thi kê tầng môn lắm. Mẹ cái mình chết tốc sẵn chăng. Mẹ nói pháo mình chết mà kê sẵn. Mẹ nói bà con tên nắng. Bà chỉ xây mình nét nu với nhá. Anh mình vô phô bà con tê ơi. Cứ khi nhông mẹ pháo tê. Mà bị khi nhông cho cua bê. Xong tôi nâng nè thằng ọc ní. Để thôi nè thằng ọc ní mẹ ra mình là ô. Tại vì tôi mình chụp ta hơi. Nè niêng, mấy bạn chỉ sẵn khăn lẽ. Lộc bà lý à, thằng ngày xa ai chá, mà chăm mà thuê ca chứ cô thật đơn rồi bác nhóm tiết tê. Lộc ấy rồi khai bầm nó là hay. Hay, lộc chung khi nhóm trăm bánh năng bán á, khi nhóm chong tập tiết bánh tâm ở nè anh. Tại nè niêng, sợi bối có bán đa chênh tập tiết rồi bán niêng bạch tầy. Hơi, hai tên nè niêng cái cát ấy tới bán chỉ tất cho bác mình chân. Kì khăn là khi nhóm rừng xa ấy tới. Cô thật sợ bái chất hay, bố rủi bầm nó lấy. Tại mấy bạn chỉ chất khi nhóm phải ở sáng ngập xoắn chân. Bố lý có bán đa chênh tập tiết rồi bỏ cái đài tầy. Mai, con mau với nhau. Hơi dương cứ rụi bầm nó đây mai. Thầy cá, con mình ở thế đây. Bầm nó trong bẹn nâng á, cứ nền niên bôi chụp vô ơi. Bật mê này con, mai sẽ bà chết lăng năng nha. Tại con mày có xung mượn mà lấy. Sang sai tới trời bay bì nền niên bôi á. Bị bà chết hai mơ tay nha. Tại mai nha, con mình sẽ bà chết lăng năng đây. Cô bụt tới khăn ông chất nha. Tại tự kết cho ngài con nâng khá chứ cô tự đăng rồi bỏ nền niên bôi bật mên. Nâng á ai nền niên á, bẹn chiên rồi bỏ con món mà chăm xong. Ô mến mày anh chiến. Bên nia, vì nên nâng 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 bôi tê. Ta khá nhóm cô ta vô với nhát mày. Ta vô với anh ta con, dê rực bầm nó lại ta. Ta khá nhóm liên tân thầy mày ơi. Khá nhóm mẹ rõm thật được play play mình đang thế nha. Khá nhóm ta xâm ra ơi. Chấm nay ai sợi bôi vĩnh. Nên bán đánh bôi lì ở chốt với ca chùm mùi nâng niếng. Cập rút tên niếng khá mà. Chấm bố ca phòng rồi bò niếng. Nếu thằng ngày mùi. Hết ấy bạn chỉ bơ lìa, ta thể lẹ băng nằm bấy khá nhóm chân. Ta khá nhóm thua trăm ta đã được tế để chọc ai kê mau tiết nữa. Ta khá nhóm khá mạc kê khăn nè, khá nhóm chỉ xây cả mông nè. Hay nà mùi á, lục dứt có chọc mau rộng khăn khá nhóm tiết đây. Chân á là mông ai kê từ rô sẽ đầy sọc để kê chân bàn hơi. Ta mày có khá nhóm rồi sao khăn mê nâng. Mẹ niêng nực bọn bơ lìa hơi. Chú cô, nực xây, còn ta mình ớt chất nâng nè. Nè niêng, khi nhầm nói chỉ muốn nâng nè niêng dư hơi, khi nhầm mơ chất nè niêng đăng. Khi nhầm đăng cho bác nát thả bên đi, nè niêng cầm bông tài nạc kê, nè niêng tài lạnh kê hơi. Chú cốt, nè dây ai chăng, khi nhầm chi mà chạm bằng nó là kê nế. Ô, mẹ, chiên kê, ta kê nâng mà vô với nhắc nó, rư có khi nhầm cô vô tại ai kê. Nè niêng, khi nhầm con tài bác nè niêng tên nế, dương chi mà nụ sấy á, mình nghe nâng sẽ lạnh nạ kê tê. Tại bà dương á, chắc bà đang kết đau bỏ răng nà mà nè hơi á, nụ bà cắt chi mà nụ nụ á, ai ai mà nụ sấy, nhạc luôn bà mang hơi. Chẳng hơi bà chô chỉ kê ba mà tiên bẹt đơn nè niêng ta hơi nhá, cô cùng cháu kê ấy. Khi nhầm đang thay lục bồ lì á, còn mình chất sẽ lạnh lên nè niêng đây. Tự ban chỉ quát khi lẹ băng đọc bây nè niêng trang đau mà lắng nụ. Tại khi nhầm mà mình hiên tê. Chẳng mình đã chăm bài bê lì nè riêng trăm tê nè niêng, bà cú bê nha vì mình bọt tê. Tại cũng kết trang bệnh ấy, à tất cao nhá, dân ta làm hai ở răm tới nó, cũng ai stress, sợ rộp dốc cho thơm ở trên mặt đoàn. Chẳng các bạn đã khán đa lên dù ấy. Chẳng nói ai bầu lìa vĩnh. Mai mình đang tê, mai còn đẹp rạp con tê nè. Bà con chú chú muốn nâng mà nụ đại con sẽ lành hơi á, con cũng bỏ bong ấy. Sư tới ban kia bạc để xét vì là ô chương mặt bàn rạp kia đây. Tại khá nhùm hiền thế mày ơi. Bà cú bệnh vì mình bỏ tê tư. Cũng tự kết tràn bệnh ấy. Là mốm đau làm hai ở răm ở đông tư. Cũng ai bị stress bệnh. Bà rùa ấy nó bị hót càng nghe tràn hay mà dẹn nâng nụ. Bà mẹ chẳng mơ ở tất cao dân. Bà rùa thà con trong rô càng nghe thấp vời bàn môn dân. Lú mùi ở tất bàn cần lón phật tầy. Nè niêng á bẹt chẳng chiên kê chọp là hót món. Tầy nà có bẹt, tầy nà có bẹt. Sở lăng kê hãy thảm bà sở lăng tiết nè. Bây giờ ta kê mà vô là bọc kê vô anh ta chỉ chạy ơ ha. Bà này, công dây chân bây ấy sợi mọt nè. Lú đã ở bàn môi sân tú, có sắp tài. Hả? Nhiên khá nhóm, nhiên khá nhóm chú tân nạ bạch hai. Xây xua, khá nhóm bạch nhiên hai. Hả? Chẳng khá nhóm chú ý rô nè niêng. Rồi ai khơi mà nà xây xua, khá nhóm xâm vò nè. Khá nhóm mình ách bạch nhiên được bàn tê. Thầy, thầy ơi kê chú ý rô mà. Bà nè nà kê rô khơi nhiên nữa. Khá nhóm thằng ai rung vòn mà bòn đà la. Khá nhóm mình ách bạch nhiên được bàn tê. Khá nhóm sẽ lắng khăn lắng nè. Cha nè niêng. Sợi xua có bán tới bà ca ai kê tám chui rô chân chiên nụ. Thả mách mà bọn đà la. Bà hai chú vi mình làm lại khăn á xâm rạp quát mơ tư. Mà nãy tế chẳng nhóm chú đá rô ai. Bờ rò mà nè nụ có bán đá rô chân chiên đòi chắc chẳng. Hơi, cái chà là ca là ô khăn á nơi tin ni.
ចុំហើយនៅនោះគេនាំគ្នារស់ស្អីនឹងកឆៅឡៅសំបើម៉េះពូលីក៏បានដើរទៅស៊ូបរមម្នាក់នោះបងហើយគេនាំគ្នាប៉ារស់ស្អីគេនឹងអូគឺថាអ្នកនាងម្នាក់បានបាត់អញ្ជើញឲ្យគេប៉ារស់អញ្ជើញគាត់ហ្នឹងគាត់ថាអញ្ជើញនោះវាមិនសូវថ្លៃទេតែវាមានតម្លៃខ្លាំងណាស់សម្រាប់គាត់ព្រោះគាត់ស្រឡាញ់វាខ្លាំងណាស់គាត់ហ៊ានឲ្យរង្វាន់គេដល់ទៅ$1,000ឯណោះសម្រាប់អ្នករកឃើញអូអញ្ចឹងចាំខ្ញុំជួយរកដែរព្រោះចង់បានលុយចាយដែរពូលីក៏បានជួយរកចិញ្ចៀននោះប្រេងវាសនាក៏បានកំណត់ឲ្យគេតែម្នាក់ដែលជាអ្នករកឃើញក្នុងពេលដ៏ខ្លីយេរកឃើញហើយទេអញ្ជើញនេះអីក៏ដូចអញ្ជើញខ្ញុំដែរមានសរសៃអសរដូចគ្នាទៀតណាលើលោកនេះស្អីក៏មានដែរណោះពូលីក៏បានស្ទុះទៅរកស្រីពុយទាំងប្រញាប់អ្នកនាងអ្នកនាងតើអ្នកនាងមែនទេដែលជាអ្នកបាត់អញ្ជើញដែលអ្នកនាងស្រឡាញ់ខ្លាំងជាងគេនោះចាគឺខ្ញុំនឹងហើយហេលោកប៉ូលីអ្នកនាងពុយអ្នកនាងបានបាត់អញ្ជើញដែលមានតម្លៃសម្រាប់អ្នកនាងជាងគេហើយនេះជាអញ្ជើញរបស់ខ្ញុំតើបាត់ថោលោកប៉ូលីទីបំផុតអ្នកនាងរបស់ខ្ញុំបានជួបលោកហើយគាត់នឹកលោកខ្លាំងណាស់ស្រីសួរឈួតទេអីអ្នកនាងពុយខ្ញុំវិញនឹកអ្នកនាងស្ទើរឈួតទៅហើយតែអ្នកនាងដឹងទេខ្ញុំមិននឹកស្មានថាអញ្ជើញរបស់ខ្ញុំបានខ្លាចជារបស់មានតម្លៃបំផុតសម្រាប់អ្នកនាងសោះអ្នកនាងនិយាយទៅកុំខ្លាចសារភាពទៅលោកប៉ូលីគឺថាខ្ញុំកុំតន់និយាយអីខ្ញុំជាប្រុសខ្ញុំសុំនិយាយមុនចុះគឺខ្ញុំស្រឡាញ់អ្នកនាងត្រូវហើយគឺខ្ញុំស្រឡាញ់លោកស្រឡាញ់លោកខ្លាំងណាស់ខ្ញុំមិនចង់ឲ្យលោកទៅឆ្ងាយពីខ្ញុំឡើយយេយេតាមពិតចិត្តរបស់យើងគឺដូចតែគ្នាទេខ្ញុំសប្បាយចិត្តខ្លាំងណាស់ម៉ែខ្ញុំប្រាប់ថាស៊ូត្រូវគេបដិសេធបើសើជាមិនបានប្រាប់គេតែពេលនេះគេអត់បដិសេធទេម៉ែអើយគេក៏ស្រឡាញ់ខ្ញុំវិញដែរប្រុសឈួតខ្ញុំអៀនណាអញ្ចឹងអញ្ជើញមួយនឹងបងសុំមិនយោវិញទេហើយបងសុំខ្លាចគូតដឹងរបស់អូនពិតប្រាកដចុះណាអូនសម្លាញ់ពុយចាអូខេហើយលើកជាតិស្គាល់ហើយអ្វីអ្វីក៏ត្រូវបញ្ចប់ទៅដោយអ្វីអ្វីពេលនេះគូដណ្ដឹងខ្លាញ់ខ្លាយបានខ្លាចទៅជាគូដណ្ដឹងមែនទែនហើយនេះគឺជាការរៀបចំយ៉ាងអស្ចារ្យមួយរបស់ព្រំលិខិតពិតមែនអូយលើកជាតិស្គាល់ហើយ